អ្នកណាមានវិញខ្វាញ់ច្រើនជាងគេគឺជាអ្នកបងកដាក់ភ្លើងខែហ្នឹងអញ្ចឹងបង្ហាញម៉ាក់មកអូខ្ញុំមាន 6,000 ខ្វាញ់ខ្ញុំមាន 8,000 ខ្វាញ់តែម៉ាក់មាន 14,000 វិញខ្វាញ់នៅខ្វះតាម 1,000 វិញខ្វាញ់ទៀតទេម៉ាក់នឹងឈ្នះរង្វាន់ធំហើយយេម៉ាក់ធ្វើបានហើយកូនយេម៉ាក់យេធ្វើបានធំហើយយេម៉ាក់ម៉ាក់ម៉ាក់អីសម័យដល់ណាម៉ាក់អូម៉ាក់យកគូយកមួយណាឥឡូវនេះជួយកិនតិចមើលយកឆ្វេងកដាលឬក៏ស្ដាំណោះបងខ្ញុំថាយកស្ដាំខ្ញុំថាយកឆ្វេងអត់ទេស្ដាំនឹងតែត្រូវឯងឆ្វេងថាឆ្វេងខ្ញុំថាស្ដាំឆ្វេងអត់ទេដឹងតែស្ដាំហើយឆ្វេងស្ដាំឆ្វេងឆប់ម៉ាក់យកអាកដាលយេតរោកោវិញបើទួយបើគ្រប់15,000 Wingpoint បាត់ត្រឹមតែរយៈពេល3ខែសោះសំថ្ងៃបន្តិចថ្ងៃបន្តិចទៅគ្រប់ហើយមានសតកន្លះគីឡូកំពុងតែរងចាំអ្នកទាំងអស់គ្នាតោះនឹងចាំការទៀតអង្គិតណានៅពេលដែលគ្រប់15,000 Wingpoint លោកអ្នកនឹងឈ្នះមានសតកន្លះគីឡូ